ចាប់ផ្ដើមប្រហែលដងมันសំខាន់ទេបងប្អូនបាទតែសួរថាចាប់ផ្ដើមគឺគេហៅថាចំណុចមួយដែលយើងអឺត្រូវតែធ្វើបាទក្នុងចំណុចជំហានដំបូងណាបាទត្រូវតែធ្វើក្នុងការចាប់ផ្ដើមរបស់យើងណាអញ្ចឹងការចាប់ផ្ដើមតូចតូចវាគឺជាវិធីដែលមានអានុភាពបំផុតគេច្រើនមើលរំលងតង់ហក់ពីទូចទៅធំបាទតែឲ្យបានគិតថាអាតូចតូចហ្នឹងវាអាចទៅដល់គោលដៅដូចគ្នាណាតែច្រើនសម្លឹងធំមុនតែអត់មើលអាការងារតូចតូចគេថាមើលរំលង ការងារតូចតូចអត់យកចិត្តទុកដាក់អញ្ចឹងនៅពេលដែលគាត់អត់បានយកចិត្តទុកដាក់គាត់ធ្វើម៉េចបងប្អូនបាទបាទមានន័យថាមើលមើលការងារតូចតូចហើយហក់ហក់រត់ធំបាទគិតដល់រឿងធំមុនបាទអញ្ចឹងគាត់ក៏មិនអាចណាបាទការចាប់ផ្ដើមរបស់គាត់ថ្ងៃនេះក៏ក៏បាទខ្ញុំឃើញច្រើនបងប្អូនបាទនៅក្នុងវិស័យធុរកិច្ចណាពីច្រើនសម្លឹងធំប៉ុន្តែការងារមូលដ្ឋានតូចតូចអត់ចេះធ្វើទេមានណាបងប្អូនបាទមាននៅក្នុងមួយចំនួនទេដែលខ្ញុំជួបណាបាទជាក់ស្ដែងនៅក្នុងអាជីវកម្មរបស់ខ្ញុំអញ្ចឹង។